ចាបងអូនថ្ងៃនេះចេកចាចេកផ្ទះខ្ញុំតាសល់ចេកស្និតច្រើនគឺអត់សូវមានអ្នកហូបទេអញ្ចឹងមកច្នៃមកច្នៃធ្វើចេកបុកបងប្អូនចាអូយហូបអស់ចាហើយរបៀបធ្វើចេកបុកនេះគឺងាយងាយទេបងប្អូនចាអញ្ចឹងអ្នកដែលមិនសូវចូលចិត្តញ៉ាំចេកចេកផ្លែចេកអីហ្នឹងយើងអាចច្នៃវាធ្វើជាចេកបុកបានបងប្អូនចាហើយឆ្ងាញ់ឆ្ងាញ់មែនបងប្អូនចាហើយគ្រឿងផ្សំវាគឺមានតែប៉ុណ្្នឹងទេហើយពេលដែលខ្ញុំច្របាច់ចេកហ្នឹងខ្ញុំអត់បានថតបងប្អូនចានេះខ្ញុំច្របាច់រួចរាល់ហើយហើយគ្រឿងផ្សំវាមានម្សៅអង្ករស្ករស2ស្លាបព្រាហើយនិងអំបិលហើយនឹងសាច់ដូងបងប្អូនចាសាច់ដូងបានអាចាស់ជាងហ្នឹងឆ្ងាញ់បងប្អូនចានេះរៀងខ្ចីបន្តិចហើយនឹងខ្ទិះដូងកំប៉ុងចាខ្ញុំអត់បានទិញខ្ទិះដូងខ្ញុំមកច្របាច់ទេចាទិញកំប៉ុងហើយនឹងទឹកដោះគោស្រស់ហើយនឹងទឹកដោះគោខាប់បន្តិចចាហើយអញ្ចឹងយើងមកធ្វើការច្របល់វាចាខ្ញុំដាក់ពេលដែលច្របល់បងប្អូនចាដាក់ម្សៅអង្ករហ្នឹងចូលបន្តិចបន្តិចបានដែរបងប្អូនចាកុំដាក់តន់ដាក់ទាំងអស់ដាក់ម្ដងបន្តិចចឹងទៅចាហើយច្របល់វាឡមឡមម្ដងបន្តិចម្ដងបន្តិចឲ្យវាចូលសព្វគ្នាទៅចាចាបងអូនចាហើយយើងធ្វើអញ្ចេះគឺញ៉ាំឆ្ងាញ់ណាស់បងប្អូនចាហើយបងប្អូនអឺដែលមានកូនតូចតូចក៏ញ៉ាំសុខភាពល្អដែរអញ្ចឹងណាហើយចាស់ចាស់អីហ្នឹងគាត់ហូបចេកផ្លែចេកអីទៅគាត់រៀងមិនសូវហូបបានច្រើនទេតែបើយើងធ្វើបែបនេះគឺហូបបានច្រើនបងប្អូនចាគឺហូបបានច្រើនហើយឆ្ងាញ់ទេបងប្អូនចានៅផ្ទះតនេសល់ចេកសល់អីហ្នឹងធ្វើអញ្ចឹងឯងចាហើយយើងច្បល់ម្សៅអង្ករនេះចូលសពហើយអញ្ចឹងគឺខ្ញុំត្រូវការដាក់ស្ករស2ស្លាបព្រាបងប្អូនខ្លាចចេកវាអត់សូវផ្អែមដាក់2ស្លាបព្រាហើយអំបិលមួយចាប់ផងបងប្អូនចាកុំភ្លេចដាក់អំបិលមួយចាប់ដើម្បីឲ្យវាចាប់មាត់ឆ្ងាញ់កាន់ផ្អែមអញ្ចឹងណាហើយយើងដាក់សាច់ដូងចាសាច់ដូងដែលយើងកោសមកហ្នឹងគឺខ្ញុំទិញបានដូងរៀងខ្ចីបន្តិចបងប្អូនចាបានដូងរៀងចាស់ជាងហ្នឹងឆ្ងាញ់ចាហើយបន្ទាប់មកគឺយើងដាក់ទឹកខ្ទិះបងប្អូនមានខ្ទិះច្បាច់ខ្លួនឯងក៏បានខ្ទិះកំប៉ុងបែបនេះក៏បានដែរហើយខ្ញុំក៏ដាក់ទឹកដោះគោស្រស់បន្តិចហើយនឹងទឹកដោះគោខាប់បន្តិចបងប្អូនមិនបាច់ដាក់ទឹកដោះគោក៏បានដែរបងប្អូនចាទឹកដោះគោនេះដោយសារខ្ញុំមាននៅផ្ទះដែរអញ្ចឹងខ្ញុំក៏គោះដាក់ទៅដើម្បីយកជាតិឈ្ងុយបងប្អូនមិនបាច់ដាក់ក៏បានចាដាក់ក៏បានមិនក៏បានចាហើយបន្ទាប់ពីយើងដាក់ហើយយើងក៏កូរវាអញ្ចឹងទៅបងប្អូនកូរវាចូលឲ្យសព្វបែបហ្នឹងទៅកូរល្មមល្មមកុំច្បាច់ខ្លាំងបងប្អូនចាកូរឲ្យទៅវាចូលគ្នាសព្វល្អទៅចាគឺរួចរាល់ហើយប៉ុណ្ណេះចាបងប្អូនចាឈ្ងុយខ្ទិះដូងតែម្ដងគាត់តកោហើយបងប្អូនចាហើយបន្ទាប់ពីកោហើយចាដើរទៅក្រោយផ្ទះកាត់ដើមចេកចាស្លឹកចេកនៅខាងក្រោយផ្ទះយើងមានហ្នឹងគឺទៅកាត់មកហើយនេះខ្ញុំជូតខ្ញុំជូតហើយបងប្អូនចាគាត់តែជូតយើងបានថតវីដេអូទេចាបន្ទាប់ពីជូតហើយយើងយកមកហែកវាចាហែកតូចតូចល្មមប៉ុណ្ណឹងបានហើយបងប្អូនចាចឹងហែកប៉ុណ្ណឹងនាងខ្ញុំហែកទៅហើយយើងចាប់ផ្ដើមមកធ្វើការខ្ចប់ចាគឺខ្ចប់បែបនេះបងប្អូនចាហើយបើស្លឹកចេករាងធំមកបងអូនដាក់រាងធំតិចទៅចាពីសព្រាជាងអីចឹងទៅហើយខ្ចប់គឺងាយងាយទេបងប្អូនចាគឺបែបហ្នឹងចាងាយងាយហើយដៃហ្នឹងគឺយើងយកមកច្បាច់ប៉នប៉នវាឲ្យរាងស្មើស្មើតិចទៅកុំឲ្យធំតូចឬក៏វាអត់ស្មើអញ្ចឹងហើយយកដៃស្ទាបមើលថាកលិវាធំណាស់ក៏យើងបត់ស្លឹកចេកមកអញ្ចឹងណាហើយស្លឹកចេកធំយើងដាក់យ៉ាងច្រើនអញ្ចឹងទៅរាងធំអញ្ចឹងទៅស្លឹកចេកតូចយើងដាក់យ៉ាងតូចអញ្ចឹងណាបងអូនចាហើយពិធីធ្វើគឺងាយងាយទេចាចាហើយបងអូនធ្វើការបត់វាតូចងមមកប៉ុណ្ណឹងទៅឲ្យដាក់ចូលឡៅសឹងដែលយើងមានហ្នឹងគឺយើងបត់ហើយយើងដាក់ចូលនឹងតែម្ដងបាច់រីបពីរដងចាបត់ហើយរីបដាក់ចូលក្នុងឆ្នាំហ្នឹងទៅស្រួលយើងពេលដែលយើងរួចរាល់យើងលើកឆ្នាំនេះយកទៅក្តៅតែយកទៅចំហុយតែម្ដងបងប្អូនចាហើយខាវីដេអូឲ្យរៀងលឺអ្នកបងប្អូនមើលហើយបត់បែបហ្នឹងបងប្អូនងាយងាយទេចេកបុកហ្នឹងហើយអ្នកផ្ទះខ្ញុំគឺបើចេកស្និតវិញតាមានគឺអត់មានអ្នកណាញ៉ាំទេទុកដល់ស្អុយនឹងអត់មានអ្នកញ៉ាំទេអញ្ចឹងដល់ពេលសល់ចោលទៅស្ដាយចេកគឺយើងឆ្នៃឆ្នៃចេកបុកចង់ប្រោយទៅអញ្ចឹងចាំមើលសារក្រោយខ្ញុំនឹងធ្វើវីដេអូចេកចេកចំហុយខ្ទិះដូងចាអញ្ចឹងពេលដែលយើងធ្វើបែបនេះទៅមានអ្នកញ៉ាំហើយឆ្ងាញ់ណាស់បងប្អូនចាទៅតាមពិធីនឹងខ្ញុំគឺឆ្ងាញ់បងប្អូនអត់ទលាន់អត់ផ្អែមពេកអីទេចាបន្ទាប់ពីយើងធ្វើហើយគឺយើងយកទៅចំហុយ ចាចំហុយហើយអានេះគឺឆ្អិនហើយបងអូននេះចាប់ផ្ដើមយកយកចុះមកគឺក្តៅបងប្អូនចាក្តៅក្តៅចាហើយមកមើលសម្រស់ចេកចេកអឺចេកបុកគេណាបងប្អូនចាអូតំណងមែនតើបងប្អូនចាហើយម្សៅអង្ករបងប្អូនដែលចូលចិត្តរៀងរឹងស្វិតជាងហ្នឹងបងប្អូនដាក់រៀងច្រើនជាងហ្នឹងតិចចុះខ្ញុំដាក់តែមួយកូនចានទេក្នុងចេកមួយស្និតភ្លេចប្រាប់ពីដើមវីដេអូភ្លេចប្រាប់តែចេកប៉ុណ្ណាបងប្អូនចាគឺចេកមួយស្និតខ្ញុំដាក់តែចេកមួយស្និតហើយម្សៅអង្ករមួយកូនចានទេបងប្អូនចាចាអរគុណច្រើន។